អធិការបដីអាឡម៉ង់ហាឡាស្គូលបានថ្លែងថាពិភពលោកគួរតែគិតអំពីការសម្រេចអេតបាននៅកាប់ផ្លាមមានសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនប៉ុន្តែលោកថាអាឡម៉ង់មិនបញ្ឈប់ទីការគ្រប់គ្រងអ៊ុយក្រែនក្នុងបបហេតុដើម្បីរឿងការធ្វើពីរបស់រុស្ស៊ីចេញពីទឹកដីអ៊ុយក្រែនលោកហាឡាស្គូលអធិការបដីអាឡម៉ង់បានថ្លែងដូចនេះឯកកិច្ចប្រជុំមួយជាមួយនឹងប្រជាជនជាតិសាសន៍នៃក្រមសម្ព័ន្ធប៉ារ៉េនៃក្រមសម្ព័ន្ធត្រីតមែនកាពីថ្ងៃច័ន្ទហើយត្រូវបានស្រមឹកចុះផ្សាយដោយសារព័ត៌មានប្រដាអ៊ុយក្រែនលេខទី20សេហានេះលោកអធិការបដីហាឡាស្គូលបានថ្លែងគិតថាការពិតអាឡម៉ង់គ្រប់គ្រងអ៊ុយក្រែនក្នុងគោលដៅដើម្បីធ្វើឲ្យអ៊ុយក្រែនមានភាពខ្លាំងការពារទីតាំងប្រឈរជើងរបស់ខ្លួនគឺកងទ័ពអ៊ុយក្រែនត្រូវតែមានភាពខ្លាំងក្នុងការវាការពារទៅលើសត្រូវរបស់ខ្លួនគឺមិនត្រូវឲ្យរុស្ស៊ីអាចឈ្នះសង្គ្រាមលើទឹកដីអ៊ុយក្រែនបានដាច់ខាតតែជាមួយគ្នានេះលោកបញ្ជាក់ថាអាឡម៉ង់ក៏គិតផងដែរអំពីទស្សនៈទៅរកសន្តិភាពព្រោះវាជារឿងចាំបាច់ជាងការបញ្ឆេះសង្គ្រាមយោងតាមមេរណាមអាឡម៉ង់រូបនេះសាគមអន្តរជាតិនៅពេលនេះកំពុងតែបង្កើតលក្ខខណ្ឌរួមគ្នាឈានទៅរកការធ្វើឲ្យបាននៅសន្តិភាពពិតប្រាកដសម្រាប់អ៊ុយក្រែនក្នុងកិច្ចប្រជុំខាងមុខទៀតនៅកិច្ចប្រជុំកន្លងមកដូចជានៅទីក្រុងកូបិនហាទីក្រុងជីដាសទីក្រុងវ៉ាលីតាសតៃគីកិច្ចប្រជុំនិយាយអំពីសន្តិភាពសម្រាប់អ៊ុយក្រែនហើយចំក្រោយសន្និសីទកំពូលនៅប្រទេសស្វីសចាប់ពីខែទី15មិថុនាក៏និយាយអំពីសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនផងដែរមានលោកនំអាឡម៉ង់រូបនេះបានថ្លែងកត់សម្គាល់ថារូបលោកនិងប្រធានាធិបតីវ៉ូឡូឌីមីរ ហ្សេលែនស្គីនៃប្រទេសអ៊ុយក្រែនបានហាញទស្សនៈដូចគ្នាអំពីដំណើរទៅរកការបញ្ចប់សង្គ្រាមហើយថារាល់ចំនួនសន្តិភាពទាំងឡាយណាដែលកើតមាននៅពេលខាងមុខនេះគឺសន្តិភាពកំពូលតែត្រូវធ្វើឡើងនៅខែវិច្ឆិកាខាងមុខនេះត្រូវតែមានវត្តមានគណៈប្រតិភូនៃប្រទេសរុស្ស៊ីយ៉ាងណាអធិការបដីអាឡម៉ង់ប្រមានថាអាឡម៉ង់មិនទទួលយកបានទេកិច្ចព្រមព្រៀងផ្អាកសង្គ្រាមដំណាក់នោះប្រថាវាគ្រាន់តែជាការអូសបន្លាយឲ្យទីក្រុងមូស្គូរៀបចំកម្លាំងកងទ័ពដឹងកម្លាំងកងទ័ពរបស់ខ្លួនហើយបាក់ការវាប្រាជាថ្មីទៀតចូលទៅប្រទេសអ៊ុយក្រែនដែលអាឡម៉ង់មិនអាចទទួលយកបានទេបាត់ជុកបាញ់ជ្រាបបែបនេះលោកបញ្ជាក់ទៀតថាសន្តិភាពនឹងមិនត្រឹមតែកើតមានដោយសារតែសង្គ្រាមនោះទេគឺសន្តិភាពអាចកើតមានដោយសារមិនត្រឹមមិនយកសង្គ្រាមមកធ្វើសង្គ្រាមដើម្បីសន្តិភាពលោកបញ្ជាក់ថាអាឡម៉ង់នៅជាមួយអ៊ុយក្រែនជាតិនិកតុកឡាទេសណាក្រៅនេះប្រមាណខែចុងក្រោយនេះការចុះផ្សាយរបស់សារព័ត៌មានអាឡម៉ង់ក្តីព័ត៌មានជាច្រើនទៀតនៅអឺរ៉ុបខាងកើតបានដឹងថាប្រធានាធិបតីរបស់អធិការបតីអាឡម៉ង់ហាឡាស្គូលបានពិចារណាក្នុងការកាត់បន្ថយចំនួនយោធាពាក់កណ្ដាលសម្រាប់អ៊ុយក្រែនប៉ុន្តែសេចក្តីថ្លែងការណ៍របស់អធិការបរិយាឡាមងហាឡាស្គូលដែលថ្ងៃនេះវាបានជម្រះចោលទាំងអស់ចំពោះការមិនទិលសង្ស័យនិងជំហររបស់ទីក្រុងបេតឡាំងហាឡាស្គូលបានថ្លែងថាទស្សនៈកាយរបស់គាត់ទៅទីក្រុងមូស្គូមុនសង្គ្រាមរុស្ស៊ីផ្ទុះឡើងនោះគឺថានៅពេលនោះលោកចាំទៀងកំអល់រុស្ស៊ីលោកតបចោលទៅលោកលុយប្រទេសអ៊ុយក្រែនតែទីបំផុតលោកពូទីនមិនស្ដាប់ការស្នើសុំរបស់លោកនោះទេលោកថាលោកមកទីនេះជាមេទឹកនាំមួយនៃអឺរ៉ុបជាសមាជិកមួយផងដែរនៃអង្គការយូធីណាតូសូមជម្រាបថាអាឡម៉ង់ជាប្រទេសធំទីពីរក្នុងការផ្តល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនបន្ទាប់ពីសហរដ្ឋអាមេរិកប៉ុន្តែអាឡម៉ង់មិនទាន់សម្រេចបញ្ជូនមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យអ៊ុយក្រែននោះទេថ្មីៗនេះអាឡម៉ង់ប្រកាសថាខ្លួនគេបានពង្រឹងទ័ពក្នុងឋានៈជាសមាជិកអង្គការ NATO ដល់ទៅ80,000នាក់ហើយក្នុងនោះបានដ
ាពង្រីខ្លះរួចទៅហើយនៅប្រទេសអឺរ៉ុបខាងកើតនិងនៅលើទឹកដីនៃប្រទេសអាល្លឺម៉ង់ការដាក់ពង្រីពួកប្របណាតូ80នាក់ដែលអាល្លឺម៉ង់ចេញមុខនេះគេថាមានជាការគម្រាមកំហែងសុទ្ធសាធទៅលើទីក្រុងមូស្គូតែស្របពេលដែរអធិការបរិយអាល្លឺម៉ង់និយាយយោងអំពីការសិក្សារបស់អាល្លឺម៉ង់ជួយអ៊ុយក្រែនហូតដល់អ៊ុយក្រែនអាចឈ្នះសង្គ្រាមលើទឹកដីរុស្ស៊ីបាទទុកទៀតនៅក្នុងដែរមាននាំអាល្លឺម៉ង់នេះនៅតែបោះពីអំពីការចរចាដើម្បីបញ្ចប់សង្គ្រាមគេសង្កេតពីទីក្រុងយូរ៉េលីណាវិញមានសេចក្តីរាយការណ៍ថានាយករដ្ឋមន្ត្រីនៃប្រទេសឥណ្ឌានារិនទ្រាមូឌីនឹងធ្វើដំណើរទៅកាន់ទីក្រុងគីវនៅថ្ងៃសុក្រក្នុងសប្តាហ៍នេះដែលជាទស្សនកិច្ចលើកដំបូងរបស់មេរនាំនៅអាស៊ីខាងត្បូងជាប្រទេសដ៏ធំបំផុតនេះលោកប្រធានាធិបតីនារិនទ្រាមូឌីនេះក៏បានធ្វើដំណើរទៅកាន់ទីក្រុងមូស្គូផងដែរកាលពីដើមខែឧសភាដើម្បីជួបនឹងលោកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីននិយាយយោងទៅដល់ការជួញឲ្យមានការចរចាដើម្បីសន្តិភាពសម្រាប់ប៊ុក្រែនគឺដើម្បីបញ្ចប់សង្គ្រាមលោកដាដិនត្រាម៉ាឌីត្រូវគេរំពឹងថានឹងដឹកនាំគណៈប្រតិភូរបស់លោកទៅកាន់ទីក្រុងគីវនៅថ្ងៃសប្តាហ៍សប្តាហ៍នេះហើយតែធ្វើឡើងមួយខែប៉ុណ្ណឹងបន្ទាប់ពីលោកសេឡេនស្គីបានរីកគន់ធុនធុនទៅពលលោកនាយករដ្ឋមន្ត្រីឥណ្ឌាណារិនត្រាម៉ាឌីដែលបានធ្វើទស្សនកិច្ចទៅអូឡំទូននៅចំពោះមុខប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនកាលពីថ្មីៗនេះទស្សនកិច្ចរបស់នាយករដ្ឋមន្ត្រីណារិនត្រាម៉ាឌីទៅកាន់ទីក្រុងមូស្គូពេលនោះក៏ចាំពេលដែរគ្រប់ពិសីរបស់រុស្ស៊ីបានសម្លាប់ប្រជាជនអ៊ុយក្រែនរាប់សិបនាក់ជាមួយនឹងការបាញ់ទុបទឹកមន្ទីរពេទ្យកូម៉ានៅរដ្ឋធានីគីវដូស្រេតស្គីបានហៅទស្សនកិច្ចរបស់លោកនាយករដ្ឋមន្ត្រីណារិនត្រាម៉ាឌីនៅពេលនោះបិទការប្រមាថដល់ប្រជាជនអ៊ុយក្រែនដែលលោកថាតើលោកណារិនត្រាម៉ាឌីបានដឹងពីមីស៊ីលរបស់រុស្ស៊ីបាញ់សម្លាប់កូម៉ារបស់អ៊ុយក្រែនដែលរុស្ស៊ីនាយករដ្ឋមន្ត្រីណារិនត្រាម៉ាឌីបានថ្លែងថាបើទោះជាអន្តរជាតិមានទំនាក់ទំនងក្នុងការដោះដូរពាណិជ្ជកម្មជាមួយនឹងរុស្ស៊ីក៏ដោយតែឥណ្ឌាមិនបានចូលពាក់ព័ន្ធអ្វីទាល់តែសោះក្នុងការបញ្ជូនអាវុធទាំងឡាយទៅជួយរុស្ស៊ីឬក៏កម្លាំងទ័ពរបស់ឥណ្ឌាគឺគ្មានដាច់ខាតឥណ្ឌាជំរុញឲ្យភាគីទាំងពីរបិទបញ្ចប់សង្គ្រាមឥណ្ឌាក៏ធ្លាប់ថ្កោលទោសទីក្រុងមូស្គូផងដែរភ្លាមៗដែលបានលើកទ័ពចូលលុកលុយប្រទេសអ៊ុយក្រែនតែមិនពេលដែរនាយករដ្ឋមន្ត្រីឥណ្ឌាត្រូវមកដល់ទៅរដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនក្នុងសប្តាហ៍នេះគឺទីក្រុងយូរ៉ាលីក៏បានបញ្ជូនរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនទៅជួយទស្សនកិច្ចនៅរដ្ឋធានីគីវផងដែរដែលជាទស្សនកិច្ចត្រួតត្រាផ្លូវសម្រាប់នាយករដ្ឋមន្ត្រីណារិនទ្រាមូឌីគេរំពឹងថាលោកណារិនទ្រាមូឌីនិងលោកសេឡេនស្គីនឹងចាប់ដៃគ្នាហើយផ្ដើមនិយាយអំពីថាតើត្រូវរុញរុស្ស៊ីអត់បាត់បញ្ចប់សង្គ្រាមដោយប្រព័ន្ធទៀតណាបន្តែក៏គេរំពឹងថាលោកសេឡេនស្គីនឹងគៀបសង្កត់មេរនាំអឌីឲ្យបន្ថយការធ្វើទំនាក់ទំនងទាំងអស់ជាមួយនឹងទីក្រុងមូស្គូឥឡូវនេះកំតបអ៊ុយក្រែនសម្រាប់វាចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគូបនៅគណៈដែលរុស្ស៊ីកំពុងសម្រាប់វាដើម្បីបំបែកខ្សែការពារទាំងអស់របស់អ៊ុយក្រែននៅក្នុងតំបន់ដុនបាសភាគខាងកើតប្រទេសតរយៈការនៃសង្គ្រាមហាក់ដូចជាមានតរយៈការនៅគ្រានៅក្នុងដែនអ៊ុយក្រែនលើកទ័ពចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីបានហើយជាមួយនឹងការវាយយកបានផ្ទៃដីខាងក្នុងនៃទឹកដីរបស់រុស្ស៊ីរាប់ពាន់គីឡូម៉ែត្រការ៉ាឡាទីផងដូចតែការទៅរកការចរចាសន្តិភាពទំនងនៅឆ្ងាយណាស់បើរុស្ស៊ីសម្រេចបញ្ជូនគណៈប្រតិភូរបស់ខ្លួនទៅចរចាវាគ្រាន់តែជាល្បិចដើម្បីឲ្យពួកបច្ចេកទេសថារុស្ស៊ីក៏ត្រូវការសន្តិភាពសម្រាប់
ราปุ้ยเครดพ่องตาตายกาเปิดไม่ตาบาลูปูตินดำหัตถาจำปุกริตักในอดพ่อมเลวุ่นเวิร์ดโดนสมัยสหพิพสวีตายแนสเกตกาจุลคันธากาทูตรกาบัดเป็นจับสังเครียมดูเทียดนึ่งชนัยนะได้ซาตายไม่จิตาบาลูปูตินมันจะจอนดูตีบัดตุจิคอมตอร์วอร์ซีบัดบังเชิญจินคอมปออุกเรนดอลลุสลุกกระดาษนุสพิธาลูกหลานวิปูตินทูตสังเครียมนำไปบัดประโยชน์ปีสันทรีบัดขมิ้นประโยชน์เจงปีสังเครียมคลูปูตินมันใหญ่บัดเป็นจับสังเครียมดูตีเลิกแลนตายอุกเรนเมียนอับกาเลิกตัวเจ้าเตอร์ที่กรมสกูลไต่ปนเนาะ